បងប្អូនបងពុកម៉ែបងប្អូនឥឡូវយើងឃើញថាគូដែលធ្វើការអុំប៉ុណ្ណឹងសម្រាប់ក្នុងទូកវែងរបស់យើងបាទឆ្លងផុត6គូហើយបាទសម្រាប់ទូកវែង6គូតែឥឡូវយើងសម្រាប់នៅក្នុងតារាងវាគូទី21ឥឡូវយើងបន្តទៅគូទី22បាទរតនៈសម័យ ពីរដងអូឃើញហើយបាទកលេចទៅឯនាយខាងស្ដាំដៃបាទខាងស្ដាំដៃវេទិកានោះគឺខាងលើទឹកនោះឃើញថាគូទី22មកហើយខ្សែទឹកខាងក្នុងសវណ្ណបេកាសោមាវតីអង្គរមកជុលពេជ្រអូមកជុលពេជ្រហ្នឹងលើកមុនខ្ញុំថាមកជុលពេជ្រហ្នឹងគឺពេជ្រលឿនបាទអង្គរពេជ្រអង្គរពេជ្រជាមួយនឹងរតនៈសម័យបាទជើងទី1នេះគឺសវណ្ណបេកាបាទឈ្មោះកាត់បាទគឺឈ្នះឥឡូវចាំមើលជើងទី2បដូរខ្សែទឹកយ៉ាងម៉េចដែរ បាទបដូរខ្សែទឹកបាទលទ្ធផលដូចជាមិនទាន់ដឹងថាយ៉ាងម៉េចទេចាំមើលការគាត់ចំណាំបាទចាំមើលមើលគាត់នៅតែគៀកហើយណាគូទី22គូទី22បាទចាំចប់គូទី22បាទចាំថ្លែងនៅគុណប្រគុណម្ចាស់បាទគុណម្ចាស់ដែលជាម្ចាស់ទូកបាទឥន្ទ្រីអាត្លង់តិចបាទតែមកពីរាជធានីភ្នំពេញខណ្ឌដង្កោនឹងបានឧបត្ថម្ភលោកគ្រូនឹងខ្ញុំនឹងម្នាក់100,000រៀលស្មើនឹង200,000រៀលបាទសូមថ្លែងអំណរគុណឥឡូវយើងបន្តគូយើងជាបន្តនេះ បាទគូទី22ចាំមើលមើលរតនសម័យឥឡូវមិន លេងគ្រាល្អលោកគ្រូប្រហាក់ប្រហែលគ្នា ប្រហែលគ្នាតែជើងទី1រតនសម័យបងចាញ់ បាទ សវណ្ណបេកាឈ្នះឥឡូវសវណ្ណបេកាទៅក្នុងនៅក្នុងអាយ៉ាទឹមនីល្អណាស់សូមជួយតាមដានទាំងអស់គ្នា បាទសូមសំលើខ្លាំងខ្លាំងទាំងអស់គ្នា មើលសវណ្ណបេកានឹងរតនសម័យ ណាបាទសវណ្ណបេកាសោមាទេ អាយ៉ាអាយយអាយ៉ា ដកលេមកដកលេ ដកមែន អើទៅបានជ័យជំនះ ទឹកក្នុងដដែលជាដដែលសវណ្ណបេកានៅតែសវណ្ណបេកាសវណ្ណបេកាឈ្នះនៅតែឈ្នះរតន